កិច្ចចរចាសន្តិភាពឆ្នាំ1998បានផ្ដល់ស្វ័យចត្តភាពស្របច្បាប់ដល់រដ្ឋបាលខ្មែរក្រហមគ្រប់គ្រងតំបន់ចុងក្រោយរបស់ខ្លួនការបែងចែកដីព្រៃដើម្បីធ្វើចំការត្រូវបានអនុវត្តជាទូទៅដល់អតីតទាហានខ្មែរក្រហមរំសាយដោយមួយគ្រួសារទទួលបានជាមធ្យមប្រាំហិកតា ចៃមិនតាន់បានជាកិត្តិយដីចំការទេចៃតាមផ្លូវពួកដីវាភ័យដីភ័យអញ្ចឹងគឺអត់បានដើរចៃអីលុកពេញទៅពេញដីឯងអញ្ចឹងដើរតាមផ្លូវចៃមកគ្រួសារក្បាលហាហើយបដ້ອຍគឺមិនកំណត់បះឯណាជួបឯណាកាប់ដោយថាយកក្បាលហាហ្នឹងឲ្យគ្រួសារខ្លះមានជាប់ដោយថាមានបងប្អូនអញ្ចឹងទៅបានក្បាល 100 អញ្ចឹងទៅកាប់ទៅកាប់ទៅវាខ្លះក៏ប៉ះភ្នំខ្លះក៏ប៉ះអូខ្លះក៏ប៉ះថ្មអញ្ចឹងមក